បងប្អូនចង់បញ្ជាក់តិចចង់ថតឲ្យបងប្អូនមើលក្មេងៗសម័យនេះណាដែលគាត់អត់ដែលស្គាល់ផ្ទះសម័យមុននេះផ្ទះសម័យមុនអញ្ជាងគេប្រើពីដីឥដ្ឋអាចគោបូកជាមួយនឹងចំបើងគេយកមកទប់ហើយអញ្ជាងដបូលគេប្រើប្រក់លក្ខណោតបងប្អូនហើយរូបរាងផ្ទះហើយនឹងជុំវិញផ្ទះគឺបែបហ្នឹងបាទអញ្ចឹងបុរាណគឺគាត់ធ្វើអញ្ចឹងហេតុអីគាត់រស់បានយូរអាយុគាត់វែងដោយសារបងប្អូននេះមើលចំហៀងផ្ទះភាគច្រើនគឺបែបហ្នឹងបងប្អូនដោយសារតែធម្មជាតិបងប្អូនគាត់រស់នៅជាមួយធម្មជាតិហើយយើងចូលមើលខាងក្នុងផ្ទះមានសន្តានបែបម៉េចផ្ទះសម័យមុនអ្នកមានផ្ទះសម័យមុនប៉ុណ្ណេះនៅបងប្អូនចង់និយាយថាអស់ចាមែនទែននេះកន្លែងសម្រាប់មុងបាទមុងមានមុងមួយពួកគាត់ត្រូវការពារបាទនេះកន្លែងដាក់តុកកែវទឹករបស់គាត់អីណាបងប្អូនប៉ាន់អីរបស់គាត់បាទហើយគ្រប់ផ្ទះភាគច្រើនអ្នកដែលស្រឡាញ់សិល្បៈអីក៏តែងតែមានហើយនេះអឺត្រូបាទហើយចឹងកន្លែងសម្រាប់គាត់អត់មានអីច្រើនទេប៉ុណ្ណឹងឯងបងប្អូនបាទអញ្ចឹងផ្ទះសម័យមុនគឺបែបហ្នឹងអញ្ចឹងបងប្អូនក្មេងៗគាត់ដែលស្គាល់ណាហ្នឹងហើយនេះឯងហើយមុខផ្ទះភាគច្រើនបងប្អូនដឹងហើយស្រេចហើយភ្លឹងភ្លឹងហ្មងហើយភាគច្រើននេះមានគ្រែមួយនៅមុខផ្ទះបន្ទាប់មកនេះគាត់រៀបចំមុខផ្ទះបែបនេះហើយពីដើមឡើយគឺផ្ទះរបស់គាត់អត់មានលឹកឈើមួយទេភាគច្រើនណាសម័យមុនណាគាត់បោសសម្អាតណាចាស់ចាស់គាត់តនេគាត់តនេឲ្យគាត់សាបាទយើងនិយាយថាតនេក៏បានឧស្សាហ៍ក៏បានហើយភាគច្រើនបងប្អូនដឹងហើយផ្ទះសម្រាប់មួយគាត់មានផ្ទះបាយមួយនេះផ្ទះបាយបាទភាគច្រើនគាត់ធ្វើរៀងបែបហ្នឹងបងប្អូននេះមានពីងទឹកនៅខាងក្រៅអញ្ចឹងទៅហើយលបងគឺបែបហ្នឹងនិយាយទៅគឺរូបរាងផ្ទះបែបហ្នឹងបងប្អូនដឹងហើយផ្ទះឪពុកម្ដាយយើងយាយយាយតាទួតរបស់យើងគឺបែបហ្នឹងហើយយើងមកគឺក្តីសុខបងប្អូនអារម្មណ៍ដោយសារអីវាធម្មជាតិហើយវាតិចវាតិចមែនទែនហើយផ្ទះនេះគាត់រៀបចំស្អាតបងប្អូនបាទនេះមើលផ្កានិយាយទៅគឺស្អាតមែនទែនតិចទៀតគាត់រៀបចំច្រើនណាស់នៅនេះរៀបចំបែបបុរាណណាបាទបែបបុរាណនិងសម័យកន្លែងនេះហើយភាគច្រើនអត្តសញ្ញាណគឺស្លាបងប្អូនដឹងហើយរុក្ខជាតិខ្ញុំស្រឡាញ់ស្លាបងប្អូនមិនដឹងទេបើថាខ្ញុំស្រឡាញ់ទី1គឺអត្ថប្រយោជន៍របស់វាបៃតងទី2គឺវាអត់ងាយមានស្លឹកឲ្យយើងបោះអីច្រើនទេបងប្អូននេះស្អាតណាបាទផ្ទះហើយបងប្អូនមើលរៀងផ្ទះបុរាណយើងពីដើមអញ្ចឹងបាទប៉ុន្តែក្តីសុខបងប្អូនអើយក្តីសុខហើយភាគច្រើនរបស់បាក់បែកហ្នឹងគាត់យកមកទុកចានេះដូចថារបស់ប្រើលេងកើតអីណាគាត់យកមកទុកចឹងបាទបងប្អូនមើលនេះយើងគិតមើលឲ្យផ្ទះរៀងអញ្ចឹងបាទហ្នឹងហើយបងប្អូនអ្នកដែលឃើញក្មេងៗពីសម័យមុនអីដែលនៅម៉ាស៊ីនត្រជាក់វាអត់ដែលស្គាល់នេះឯងមើលទៅនេះមើលទៅអញ្ចឹងឯងផ្ទះពីបុរាណ